เนี่ยปูแผลขโมยเองมวยนั่งใส่จรานะอัดควอลยมพอเชิญได้นะจมยาอันแกงมองขโมยไอ้สกัวมวยนี่ให้นึกมาพบโลกไหมซุ่มเธอมาดังเอามาดังโซเกมาพบโลกมือน้องเตี้ยมือโอ้มวยนังซอโอ้ไม่ได้มือตามกับจอมเคยไงเจ้าแต่ปูสมดะกามไรดอมไปกับจอปูหน้ากดปูมือสมบูรณ์หมดมือให้มองไอ้ห้ามมดทมไหมไงมดนะมองไอ้เบิร์ดมดโอนให้สนามทำไมมองไอ้จบปอเลยให้มาโอนสัวโอนคอมกับเหาะมาโอนท่าสนามสกายแคมกดท่าสกายแคมนะเลยทำไมมาดูจังโอ้ยบองสมโตมวยบองหมดทมเราสมเถิบที่เตียนมาให้ไม่อยากให้จ้องเล็บขี้มองให้ไว้จ้องไปเราไว้จ้องไม่ปูมิงปูเคยเอาได้5 หมดทมปูคล้ายเล็บเนียงเนี่ยเรือขยมสองสาขยมปวยกันแช่ลูบพัดดังลูบพัดมอนมองสมเท้ามาเตียนมาไอ้5 หมดทมไปมั้งไปท้าเจ้ขมิ้นเราสำนางไหมเราเรียนซอกเรียนไสออบมอมเรียนชอบดังออบไสมานเท่านายโอนพัดมอรมคานมองดังเจ้าติงพัดก่อเลยมาโอนมาไม่เวียเอาพัดแต่ไม่รู้กับจอแห่งบัตรไอ้เบื่อตามต้นเรื่องมองเอ้ยปูปล่อยลูกพัดนั่งหัวไงเมื่อเคยไม่รู้กับจอยอหมดไอ้ลวดตาพัดเอ้ไอ้จะดังเรื่องเกหาหน้าลวดไอ้ลวดอยู่จอมบนปูเธอใหญ่กระจอยอมมวยปีใบดอบเราลวดมวยซ่อนบุญตายยังต้องเปิงไอ้ให้จอบเปิงไอ้เปิงเต้าปูสมลวดตาพัดเตให้บอกบ้านกระจอมมาซัวปูเธอไม่ดังปล่อยลวดพัดกูน่าช่วยมือกระจอยอมพองกอมงกกระลวดพัดนังเป๊กยอมเพเจ้ามากระปองจะในบ้านบุญเพียมหอยปล่อยลวดให้บ้านดอบไพมินเราจะบ้านกระจอมขาดหัวไปโอ้นายให้บ้านกระจอมมาซัวปูปวดดังเต้นู่จะซัวขมายหนูปูดังแต่ลวดพัดเต้จับยังไงเต้าจอมด่ากำราครบกระจอต่างสมใบแต่ประตูตึกให้ด่ากำราน้องประตูตึกอนาเฮียนชัวจอน้ำไอ้ยังเอาตายนะไอ้ยังเธอยังกระดาวไปไหนเห็นđâuอันนี้เธอดอแต่แกกระจออดมามือดอกไปบ้านกระจอมอประตูไอ้ไม่พูเมียในโซนาเต้าไอ้เอาไปให้ไปลูกจออันเตี้ยหรอจอไม่ปูนี่ปูหมกคลังไม่อย่างตรงปีเนี่ยกูกับจอนู่เอาเด็ดปูเพลย์เบิร์นเพลทเลิกจอได้เริ่มโตต่อบัดมางบปูขาดโทษนะไอ้เกิดมือกับจอมวยหมานโอ้อาณาลูกกับจอบอยอาณาเนาะให้มาสู้ยอมลูกกับจอบอยนักเคยข้างมองอาณาเตะมอเทียดบ่อยฮัลโหลนึกพงพลเตะเลยดับเซ่เตะตัวนาเตะบ้าเลยมางบปูปล่อยจะสู้อะไรเซ่เนี่ยยอมมาได้ไงมาโอนมาเนี่ยปูแผลขโมยเองมวยนั่งใส่จรานะอัดควอลยมพอเชิญได้นะจมยาอันแกงมองเนี่ยโอนไอ้นกเมย์นะคอมเปรองเรียนดอมแบนาคตก็มองเยเปียนาคตยอมปูไม่เอายอมมีนะยอมมันควอลเลยเราแหกควอลตีให้นังควอลชีวิตเวียมันสูงเลยให้กูออกเนี่ยจังเลยกงควอลเลยมาชีวิตเนี่ยเอาก้าออกเนี่ยมันเชื่อแต่เมียเนี่ยมอไอ้จะบ้านเนี่ยลูกกระจอใส่ดังออดไอ้ไงนั่งตามด้านกลุ่มสกามเพียบจำเมื่อแต่ป่วยเห็นลูกกระจอไอ้เนี่ยดังแต่เรื่องไงจิกสมาว์เราจิกแต่ไอ้มอไอ้เนี่ยแค่นี้ออดบานโจเรียนซอเรียนมาดักลามองเรียนโจไม่เวียดังมอวิไอสมัยเนี่ยปอบาเรียนน้อยซาใส่สะอาดพี่บอเบอร์ไอ้เนี่ยประเจนองการศึกษาแมนแต่ไอ้เนี่ยโชคใจนองการเงยเพื่อเชียงสำนองปีมุนไอ้เนี่ยเรียบอัดแต่เราไอ้คล้ายจะเชียงโบกมาไง40,000
ជីវិតរស់ស្រួលជុំយ៉ាអញចំណែនជីវិតហេញណា បងវាអញឃើញហ៎គាត់ជោគជ័យហ៎មិនគាត់ហ៊ានប៉ាវយើងអញ្ចឹងមិនម៉ាបងឯងឈប់រៀនមកធ្វើសំណងដូចគាត់ទៅឆាប់បានរៀបការ ឲ្យបងជប់ម៉ែអូនបើម៉ែបងឲ្យបងរៀនចោលអនុបណ្ឌិតហើយធ្វើម៉ែបាយរៀនចេះផងធ្វើមិនចោលអនុបណ្ឌិតហើយនិយាយមួយចាស់និយាយធ្វើមិនចូលអើយកំណត់គាត់បុរាណហ្នឹងគាត់បងឲ្យតែរៀនចប់ឲ្យមានការងារធ្វើហើយឥឡូវចាំបាច់រៀនចប់អីបានមានការងារធ្វើការងារសំណងការងារផ្សេងទៀតខ្វៃឲ្យតែមានកម្លាំងធ្វើចូលយ៉ាម៉ែអញរៀនចូលតែនិយាយមកចូលមកអរគុណអាម៉ាដែលបានភ្លឺផ្លូវអញរងអាងឹតឆ្លប់មកហើយនិយាយមកចូលភ្លុកមករូបរាងឯងរឹងមាំចាំអញសុំតកែអញចូលកន្លែងលីសំណងមកតន 5000 អូអរគុណអាម៉ាអញចាំសុំគេអញសុំចូលមួយដែរអញរងឯងបើអើយសុំលុយម៉ែអញ 5000 គាត់ជេរយប់ជេរថ្ងៃមកតន 5000 មួយថ្ងៃលី100តោនក៏បានដែរអញប្រាប់អីកាអញចូលធ្វើការដំបូងក៏គេអញលីសំណងដែរមិនសួលមកជោគជ័យនេះរងឯនេះសុំអញមួយដែរម៉ាអញខ្ជិលគាត់មេរៀនណាហេអូនហេផឹកមកបានតិចសវងលក់កញ្ចក់អញចូលវាយនិយាយចង់បានតែម៉េចណាចូលមកនេះឆ្លើយវាយចង់ម៉េចណាហើយចង់វាយមែនវាយងាប់កញ្ចក់អញបាត់អស់មួយសំ9ទេចូលអាម៉ាពូចង់និយាយពីអីអ្វីចង់និយាយពីអីអញចង់ប្រាប់ឯងថាកញ្ចក់មិនតែងមក 1000 2000 រៀលទេហើយក៏មិនមែន 1000 2000 ដុល្លារដែរតែងមក5អង្គុយមិនឲ្យពួកឯងលួយទេវាយចង់និយាយពីអីណាចង់និយាយប៉ុណ្ណឹងវាអត់យល់ទៀតចូលមកយ៉ាពូចង់និយាយពីអីពូនឹងអាហ្នឹងគាត់មិនប្រហែលជាគាត់បាត់អីចូលពូនឹងមិនថ្ងៃហ្នឹងហេតុយល់ទេថ្ងៃក្រោយហេតុនឹងយល់អត់អីមិនយកកាមេរ៉ាមកចូលមកយ៉ាពូដល់ធ្វើចឹងអញឆ្ងល់ងាប់ហេហេតែប៉ុណ្ណេះអត់ដូចខ្លួនទេផោះតាងមានទាំងអស់អាក្មួយហេស្គាល់មួយនេះហើយនឹងមកភពលោកបែរសូមធ្វើមិនដឹងអត់បានសូគេមកភពលោកមើលម្ដងទៀតមើលអូអាមួយនឹងសោះអូមិនដែលមើលតាមកចោមឃើញហីចៅតែពូសុំដាក់កាមេរ៉ាដើម្បីកញ្ចោះពូណាអនាគតពូហើយពួយធ្វើអីនឹងពូសុំដាក់កាមេរ៉ាហើយធ្វើចោះកុំអោយតែលួចកញ្ចោះពូដាក់គេក៏ទ្វាដែរចាប់ទីហើយពួយគួរកាយ៉ាងបាច់ហ្នឹងមិនដឹងពប់ជួអូនឯងជួយជូទៅពូអត់មើលពូសុំដាក់កាមេរ៉ាពូថ្ងៃមុនណាវាហ៊ានលួចដល់កញ្ចោះពូថ្ងៃក្រោយវាហ៊ានលួចដល់បន្ទប់ទឹកពូក៏ថាបានដែរហើយពួកឯងស្គាល់ដាក់កាមេរ៉ាក្នុងបន្ទប់ទឹកដែរបងចង់ឲ្យពេលវេលាមួយខែទៀតវែងឲ្យដូច10ឆ្នាំបងមិនចង់ឃើញអូនកាយជាមួយអ្នកផ្សេងទេបងឆ្ងល់ម៉ែណែកូនរៀនសុកឲ្យកូនយកប្តីអូនក៏មិនចង់ដែរតែធ្វើម៉េចព្រមលិខិតអូនបងសុំថើណៃមួយមកចូលបងម៉ែអូនហេហកឲ្យចិត្តដល់ថ្ងៃកាយហ្នឹងហើយនាំព្រមមកចោះចឹងអាសក់ដើមឈើផ្ទះបាញ់នេះចឹងដែរហើយនៅតែកូនឯងមានគូនដល់ចិត្តដល់ថ្ងៃកាយទៅហើយនាំវាអត់ថាបនៅក្នុងកញ្ចក់ចឹងហ៎នឹកមេត្រាជីនាងហូបហើយម៉ែថាបងទុំមកតើអីគាត់សង្សារចាស់ខ្ញុំហ្នឹងអញស្គាល់ហើយហើយមើលសក់ក្បាលវាហើយមើលកវលវាយេហកខំដែរឯងទៀតមកកញ្ញល់ឡូវអូនទៅសិនហើយកុំភ្លេចតការអូនផងអញគេប្រាញ់ប្រមាណដល់តែអញវាមិនជឿ
អាចដល់ថ្ងៃកាយនៅណាត់ជួបគ្នាបានទៀត អាឡូម៉ែផ្ដាច់ពាក្យពីគូដឹងខ្ញុំហ្មងបាច់ការមិនអី ពីបំលងមានកន្លែងណាអាចទៅអាចធ្វើឲ្យខ្ញុំបាត់សង្សៅពីទ្រូងណែហានេះ អានោះទៅចោលបាទឃើញទេអាគេស្រឡាញ់ចង់ងាប់បែរជាមកលួចលាក់ជាមួយអាសក់ដីដើមឈើផ្ទះបាយហ្នឹងមក អើយសក់អីសក់នៅសាលាគ្រូស្ដីឲ្យនៅផ្ទះម៉ែជេអាមកដល់នេះម៉ែគេជេទៀតថោកឯងសាលារៀនម៉ែឯងនៅហ្នឹងអីទៅផ្ទះកើតទេទៅផ្ទះអូកូនឯងកូនហើយថ្មើរកូនឯងអត់ចូលផ្ទះទៀតអូនេះខំក្តាស់ក្តៃធ្វើការលីបាវស្រូវរត់ម៉ូតូដប់យកលុយមកឲ្យកូនឯងរៀនហើយកូនឯងនេះមិនចូលរៀនបែរមកចូលកញ្ចោះដើរផឹកស៊ីជាមួយប្រុសអញ្ចឹងកូនហើយសាលាមិនក៏មិនចូលរៀន សង្សារខ្ញុំតាអូ អូនឹងតែសងសារហើយអូមិនថាហាមឲ្យមានសងសារទេតែកូនឯងជាស្រីកូនឯងធ្វើអីកូនឯងគួរដឹងថាគួរក៏មិនគួរហើយថ្មដែរតទៅផ្ទះនេះពួកឯងគិតតែស្ដីឲ្យកូនក៏ចោះខ្ញុំបានមើលចោះខ្ញុំតែខ្ញុំនេះមិនពឹងអីចុងឯពូអមិនទៀតហ่ะអាបែអូនហើយយកពុំបដៅកូនខ្ញុំនេះវាអត់ចូលរៀនហើយរៀនអត់ចេះចូលដល់រៀនចេះទៅកូនខ្ញុំក៏រៀនអត់ចេះដែរតែខ្ញុំលែងខ្វល់ហើយព្រោះវារៀនអត់ចេះកូនខ្ញុំមានធំហ្នឹងរៀនអសូរប៉កែមែនតែកូនខ្ញុំតូចនេះរៀនជាប់លេខ1សឹករាល់ខែហើយណាមួយខ្ញុំឲ្យយ៉ាំទៅដល់គោជួ IQ នេះទៅដល់គោជួ IQ មើលជួយណែនាំតិចមើលទៅដល់គោជួ IQ មាន3រសជាតិគឺរសជាតិដើមរសជាតិក្រូចនិងរសជាតិ strawberry ទឹកដោះគោជួយខ្ជូឆ្ងាញ់ណាពូញ៉ាំហើយថែមទាំងឆ្លាតពូកែ ទឹកដោះគោជួយ IQ គឺជាផលិតផលរបស់ក្រុមហ៊ុន Lily Food ជាក្រុមហ៊ុនក្នុងស្រុកដែលមានគេឈ្មោះល្បីដែលមានអាយុកាលជា20ឆ្នាំមកហើយទឹកដោះគោជួយ IQ ជួយឲ្យកុមារកាន់តែឆ្លាតវៃឆ្អឹងរឹងមាំនិងលូតលាស់បានល្អហើយទឹកដោះគោជួយ IQ មានជីវជាតិជាច្រើនដូចជាកាល់ស្យូមវីតាមីន A វីតាមីន D និងវីតាមីន B12 ហើយចូលមកដល់ប៉ុន្មានពូ មកដល់1000រៀលទេពូ អូអូណាគ្រឿងផ្សំវាប្រភពមកពីប្រទេសដូវែលសាឡង់ហើយគុណភាពខ្ពស់កម្រិតស្តង់ដារអន្តរជាតិហើយយ៉ាមួយថ្ងៃមួយដបធ្វើឲ្យបញ្ញាកាន់តែឆ្លាតវៃ ទឹកដោះគោជួយខ្ជូឆ្ងាញ់ឆ្លាត ហើយវិធីបើងាយនេះគឺបួលចែអ្នកឃើញអរគុណឯពូដែលជួយភ្លឺផ្លូវតែប៉ុណ្ណេះខ្ញុំទេឲ្យកូនខ្ញុំឲ្យញ៉ាំរាល់ថ្ងៃដែរហ្មងអូនអើយពូខុសហើយពូស្ដាយក្រោយអត់បានតាមដានកូនវល់តែរស់ស៊ីដល់តែពេលមកតាមដានគឺអញ្ចឹងប្រហោងពោះធ្លុងបងដូចគ្នាលបងកូននោះក៏អញ្ចឹងដែរអាបងហេណៈទី1ហើយអាប្អូនហេណៈទី7ឥឡូវពុំគិតថាកូនខ្ញុំអាបងនឹងរៀនចប់ថ្នាក់ទី1ឲ្យវាមកគ្រប់គ្រងកញ្ចោះខ្ញុំបាត់កញ្ចោះមួយអាបងអដេះកូនបើកូនឯងចង់បានអាគុណល្អដូចគេតើតើកូនឯងខំប្រឹងរៀនហើយបើកូនឯងមករៀនហើយកូនឯងអត់រៀនហើយដល់គ្នាមកពពាក់ពពូគ្នាអញ្ចឹងហើយតើអាណាកូនទៅវាទៅជាយ៉ាងណាពពាក់ពពូគ្នាអត់ប្រយ័ត្នក៏កើតអីដែរក្មួយពូខွာប្រាប់កូនពូដល់ថ្នាក់ដល់ពេកទេអូនណែកូនចាំសម្ដីអូនទុក10ឆ្នាំក្រោយកូនឯងដែលស្គាល់ថាអាពេលនេះកូនឯងពុំគិតអីនេះតើកូនទៅផ្ទះយើងមកកូនតោះយើងមិនគួរស្គាល់គ្នាតាំងពីដំបូងមកម្ល៉េះតាំងពីស្គាល់គ្នាម៉ែវាខ្ចីតលុយ